សូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅពេលនេះខ្ញុំមានព័ត៌មានថ្មីសូមចែករំលែកឲ្យបងប្អូនដើម្បីធ្វើបច្ចុប្បន្នភាពពាក់ព័ន្ធនឹងការប្រយុទ្ធគ្នារវាងក្រុម Hezbollah ហើយនិង Israel នៅនេះបើតាមចំណងជើងអត្ថបទរបស់ខាង VOA ចេញផ្សាយនៅមុននេះបន្តិចគឺកាលពីម៉ោង 5:51 នាទីព្រឹកបានត្រូវជាម៉ោង 7:05ល្ងាចហ្នឹងមកនៅក្នុងប្រទេសកម្ពុជានៅពេលនេះក្រុម Hezbollah បានបាញ់រ៉ុកកែតជាង100គ្រាប់បាញ់ចូលដែនដីអ៊ីស្រាអែលវិញហើយមានគ្រាប់រ៉ុកកែតខ្លះបាញ់ចូលដល់ជ្រៅដល់តំបន់លំនៅឋានរបស់អ៊ីស្រាអែលផងដែរណាក្រុម Hezbollah បានបាញ់រ៉ុកគ្រាប់រ៉ុកកែតហ្នឹងគឺនៅពេលព្រឹកព្រលឹមថ្ងៃអាទិត្យនេះហើយបានបាញ់ដូចថាមិនកំណត់គោលដៅទេគឺបាញ់រះតែម្ដង wider and deeper បានន័យថាដោយទលំទលីតំបន់ដ៏ធំហើយនឹងចូលជ្រៅចូលដល់ភៀកខាងជើងនៃប្រទេសខាងអ៊ីស្រាអែលផ្លោងចូលហើយដែលមានក្របខ្លះនោះបានធ្លាក់ចំនៅក្បែរទីក្រុងហៃហ្វាផងដែរហើយក្នុងពេលនោះដែរអ៊ីស្រាអែលក៏បានបាញ់តាមអាកាសនឹងជាច្រើនរយគ្រាប់ផងដែរទៅលើប្រទេសលីបង់ហើយភៀកគីទាំងពីរនឹងទំនងដូចជាខិតខំបង្កើនហិង្សានឹងអាចនឹងឈានទៅដល់សង្គ្រាមពេញទំហឹងនឹងគ្នាទៅវិញទៅមកក្រោយពីមានការតានតឹងជាច្រើនខែហើយបានអាចឈានទៅដល់សង្គ្រាមជាច្រើនខែរវាងគ្នានឹងគ្នាណាក្របរកែដែលបាញ់ក្នុងពេលជប់រហូតដល់ពេលព្រឹកនេះគឺបានធ្វើឲ្យមានសម្លេងសរ៉ែននៅអ៊ីស្រាអែលនឹងរោពេញតំបន់ភាគខាងជើងនឹងដើម្បីឲ្យប្រជាពលរដ្ឋនឹងដឹងពីគ្រោះថ្នាក់ហើយមានប្រជាពលរដ្ឋរាប់ពាន់នាក់បានរត់ទៅដើមគ្នាចូលទៅក្នុងត្រង់សេកន្លែងទីជំរកដើម្បីការពារក្របហើយចំណែកខាងយោធាអ៊ីស្រាអែលវិញបាននិយាយថាក្របរកែតនោះបានបាញ់មកបាញ់នឹងចំគោលដៅជនស៊ីវិលទៀតណា Towards civilian areas គឺបាញ់ទៅលើគោលដៅរបស់ជនស៊ីវិលទៀតគឺអាចបើកាលណាអញ្ចឹងគឺអាចនឹងជាការមួយកើនឡើងនៃកម្ដៅរវាងប្រទេសទាំងពីរឯងពីព្រោះឯពីមុនមកគឺក្រុមហាម៉ាស់សឹមទៅក្រុម Hezbollah គឺសម្ដៅទៅលើគោលដៅយោធាទេឥឡូវនេះលែងគិតយោធាលែងអីហើយគឺបានបាញ់ទៅលើកោដៅស៊ីវិលដែរដោយជាផតាំងគឺគេបានបញ្ជាក់ថាមានក្របរកែតមួយបានធ្លាក់ចិត្តតំបន់លំនៅឋាននៅក្នុងសហគមន៍គីរីយ៉ាតប៊ីអាលិកដែលជាសហគមន៍មួយនៅជិតទីក្រុងហៃហ្វាហ្នឹងហើយពេលហ្នឹងគឺបានធ្វើឲ្យមនុស្ស3នាក់បានរងរបួសហើយមានរថយន្តនិងអាគារបានឆាបឆេះភ្លើងផងដែរហើយក្រុមខាងជួយសង្គ្រោះរបស់អ៊ីស្រាអែលហ្នឹងបាននិយាយថាមានមនុស្សប្រហែលជា4អ្នកទៀតបានរងរបួសដោយសារតែក្របបែងដែលបាញ់មកយ៉ាងច្រើនហ្នឹងគឺការប្រយុទ្ធគ្នានេះបានកើតមានឡើងក្រោយពីអ៊ីស្រាអែលហ្នឹងបានបាញ់ទៅលើទីក្រុងបេរុតរបស់លីបង់កាលពីថ្ងៃសុក្រដែរណាគឺថ្ងៃសុក្រខាងអ៊ីស្រាអែលបាញ់នៅទីក្រុងបេរុតរបស់លីបង់ហ្នឹងពេលហ្នឹងគឺបានសម្លាប់មនុស្ស45នាក់ក្នុងហ្នឹងគឺមានមេបញ្ជាការជាន់ខ្ពស់មួយរូបរបស់ខាងក្រុម Hezbollah នឹងគឺមេបញ្ជាការលំដាប់ទី2ម្នាក់នឹងប៉ាកែកិច្ចខ្លួនណាហើយឥឡូវនឹងបានស្លាប់ហើយម្នាក់នឹងឯងនៅក្នុងបញ្ជីលីសបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកហ្នឹងក៏គេមានរង្វាន់ឲ្យដែរបើសិនអ្នកណាសម្រាប់ឬចាប់បានអញ្ចឹងណាអញ្ចឹងឥឡូវស្លាប់ម្នាក់នឹងហើយគឺ Hezbollah មេទឹកនាំយោធាលំដាប់ទី2របស់ Hezbollah ហើយការបាញ់របស់អ៊ីស្រាអែលនឹងក៏បានធ្វើឲ្យស្ត្រីនិងកុមាររងរបួសផងដែរនៅប្រទេសលីបង់ហ្នឹងចឹងហើយបានក្រុម Hezbollah ហ្នឹងគឺ
ក្នុងរយៈពេលថ្មីថ្មីហ្នឹងបានរងការវិបហាដោយប្រតិបត្តិការដែលមានលក្ខណៈស្មុគស្មាញគឺយើងដឹងហើយមានផ្ទុះឧបករណ៍ទទួលសារដែលគេហៅ pager pager នៅស្រុកខ្មែរធ្លាប់មានដែរកាលហ្នឹងហៅថា phone link ក្រុមហ៊ុន phone link ដូចជាល្បីកាលហ្នឹងហើយនឹងក្រុមហ៊ុនសមាតហ្នឹងក៏គេមានផ្ដល់ហ្នឹងដែរអញ្ចឹងណាហើយប្រហែលជាក្មួយក្មួយជំនាន់ក្រោយនេះអត់ស្គាល់ក្រុមហ៊ុន pager ហ្នឹងទេពួកខ្មែរយើងនិយាយត្រង់រឿងបច្ចេកវិទ្យាហ្នឹងដើរមិនចាញ់អាមេរិកអីប្រមាណទេក្នុងការប្រើប្រាស់របស់ប្រជាពលរដ្ឋហ្នឹងតែអញ្ចឹងដូច្នេះឥឡូវនេះគេលែងប្រើ pager ហ្នឹងចឹងនៅស្រុកខ្មែរក្មួយក្មួយខ្លះដែលអាយុធំ30ចុះក្រោមហ្នឹងប្រហែលជាមិនស្គាល់ទេហើយការវាប្រហែលគឺបណ្ដាលឲ្យឧបករណ៍របស់ខាងក្រុម Hezbollah ដែលប្រើហ្នឹងរាប់ពាន់ហើយមនុស្សរាប់ពាន់អ្នកបានរងរបួសដែរកាលហ្នឹងផ្ទុះអា pager ហ្នឹងគឺអាឧបករណ៍ទទួលសារហ្នឹងហើយមានបញ្ជុតាក់តងទៀតដែលនៅស្រុកខ្មែរគេហៅថា iCom iCom ការពិតជាឈ្មោះម៉ាករបស់បញ្ជុតាក់តងហ្នឹងទេដែរអញ្ចឹងវាហៅតាមហ្នឹងទៅវាជាជាប់គ្នាអញ្ចឹងទៅបាទហ្នឹងគឺជាព័ត៌មានថ្មីណាថ្មីថ្មីខ្ញុំសូមបញ្ចប់ដោយឃ្លាតែនេះគឺខាងយោធាអ៊ីស្រាអែលបាននិយាយថាខ្លួនបានបើកការវាប្រហារតាមអាកាសហ្នឹងនៅផ្នែកភាគខាងត្បូងប្រទេសលីបង់ហ្នឹងក្នុងរយៈពេល24ម៉ោងហ្នឹងគឺបានបាញ់ចំគោលដៅយោធារបស់ក្រុម Hezbollah ហ្នឹងគឺចំនួនប្រហែលជា400កន្លែងឯណោះគឺបាញ់ចំ400កន្លែងហើយក្នុងនោះគឺមានកន្លែងសម្រាប់ត្រៀមបាញ់គ្រាប់ប្រកែកផងដែរឃើញទេបាញ់អស់ប៉ុណ្ណឹងហើយនៅតែបាញ់មកទៀតពីព្រួយក្រុម Hezbollah ខ្លាំងជាងក្រុម Hamas អញ្ចឹងហើយបានម្នាក់គេបារម្ភខ្លាចក្រែង Hezbollah នឹងគាត់ហក់ចូលក្នុងសង្គ្រាមនឹងដែរអាចទៅជាសង្គ្រាមកាន់តែធំហើយពីព្រោះអីក្រុម Hezbollah គាត់មិនខ្សោយដូច Hamas ទេអញ្ចឹងបានមកដល់ពេលនេះមេដឹកនាំក្រុម Hezbollah នឹងមិនទាន់ប្រើពាក្យថានឹងធ្វើសង្គ្រាមណឡើយទេតែនឹងនិយាយថាសងសឹកណាអញ្ចឹងគេកំពុងតែចាំមើលថាតើម្នាក់នឹងគាត់នឹងប្រកាសសង្គ្រាមឬយ៉ាងម៉េចបើកាលណាហ៊ានតែប្រើពាក្យប្រកាសសង្គ្រាមវាអាចនឹងមានរឿងរ៉ាវកាន់តែធំថែមទៀតនៅក្នុងតំបន់មជ្ឈមបូព៌ាអញ្ចឹងសូមបងប្អូនរងចាំតាមដានតើវាវិវត្តទៅជាយ៉ាងណាពីព្រួយកាលមុនយើងចាប់អារម្មណ៍នៅខាងអ៊ុយក្រែនឥឡូវនេះរឿងនេះឈានទៅដល់មកខាងអ៊ីស្រាអែលម្ដងទៀតហើយពីរអ្នកហ្នឹងគឺថាតាក់ទាញចំណាប់អារម្មណ៍នឹងម្នាក់ម្ដងហ្នឹងខ្លាំងនៅខាងអ៊ុយក្រែនហ្នឹងក៏អញ្ចឹងដែរអ៊ុយក្រែនហ្នឹងគឺលោកហ្សេលិនស្គីនឹងមកសហរដ្ឋអាមេរិកនៅសប្ដាហ៍ក្រោយនេះហើយនឹងអាចនឹងសុំតាមដឹងគឺអាចនឹងសុំអាវុធដែលបាញ់ចម្ងាយឆ្ងាយពីសហរដ្ឋអាមេរិកបន្ថែមទៀតយ៉ាងអាឆ្ងាយជាងបច្ចុប្បន្ននឹងទៀតតើនឹងមានការសម្រេចយ៉ាងម៉េចចាំមើលតាមដានហើយសូមអរគុណជាពិសេសបងប្អូនដែលតាមដានកម្មវិធីសម្រាំងព័ត៌មានដែលខ្ញុំជម្រាបជូនប្រចាំថ្ងៃព័ត៌មានហ្នឹងហៅថាព័ត៌មានអន្តរជាតិក្តៅខ្លីៗដើម្បីឲ្យស្រួលយល់ណាពួកអីបើថាចង់ដឹងព័ត៌មានអន្តរជាតិដែលមានលក្ខណៈពន្យល់គឺមានកម្មវិធីមួយគឺប្រភពច្បាស់ការ primary resources ណាអញ្ចឹងបងប្អូនមានយោបល់អ្វីសូមអាចសរសេរនៅ comment ហ្នឹងឬក៏ comment នៅខាង VOA ក៏បានដែរខ្ញុំនឹងមើលហើយខ្ញុំនឹងឆ្លើយតបតាមសំណងពរបងប្អូនបាទសូមអរគុណសូមជម្រាបលាមេតការប្រតិកម្មពីមេដឹកនាំរបស់ក្រុម Hezbollah មេដឹកនាំរបស់ក្រុមនេះបានលើកឡើងថាអ៊ីស្រាអែលបានឆ្លងកាត់បន្ទាត់ក្រហមរបស់ខ្លួនរួចទៅហើយទូរទស្សន៍ជនជំនាញព័ត៌មាននេះយើងមានការជួបបន្ថែមពីលោកណនរីណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV បាទលោករីណាឥឡូវនេះយើងបានមើលឃើញអំពីការវាយប្រហាររលកនៃការវាយប្រហារបានកើតមានឡើង3ថ្ងៃជាប់គ្នានៃសប្តាហ៍នេះថ្ងៃអង្គារបានផ្ទុះនៅឧបករណ៍តាក់ទងដែលគេស្គាល់ថា pager នៅថ្ងៃពុធផ្ទុះឧបករណ៍វត្ថុតាក់ទងដែលគេនិយមបាននៅកម្ពុជានិយមហៅ iCom ឬក៏ ID នោះហើយនៅថ្ងៃពហុម្សិលមិញនេះទៀតអ៊ីស្រាអែលវាយតាមអាកាសយ៉ាងសន្ធាប់ទៅលើខាងទីតាំងរបស់ខាង Hezbollah ទៀតតើចំណុចណាឬក៏អ្វីដែល
ត្រូវបានកំណត់ថាជាបន្ទាត់ក្រហមនឹងត្រូវបានលើកឡើងដោយមេដឹកនាំរបស់ក្រុម Hezbollah នោះបាទបាទកាលពីថ្ងៃព្រមសើមិញនេះគេមានការចាំតាមដានយ៉ាងយកចិត្តទុកដាក់ហើយអន្តះសាអំពីការធ្វើអត្ថាធិប្បាយឬក៏ការថ្លែងសន្ទរកថាពីសំណាក់មេដឹកនាំក្រុម Hezbollah លោក Hassan Nasrallah ដែលគេចង់ដឹងអំពីការប្រើមធ្យោបាយអ្វីខ្លះក្នុងការសងសឹកនិងដើម្បីរំងាប់អារម្មណ៍ដល់ក្រុមសកម្មជនរបស់ខ្លួនក៏ដូចជាក្រុមអ្នកគាំទ្រជាដើមលោកបានថ្លែងច្រើនប៉ុន្តែជារួមគេមិនបានដឹងថាចំណុចណាខ្លះដែលជាបន្ទាត់ក្រហមទេដែលគេគ្រាន់តែកត់សម្គាល់លើការធ្វើអត្ថាធិប្បាយរបស់លោកទៅលើចំណុចជាច្រើនដែលថាការបំផិតបំភ័យទូទាំងប្រទេសលីបង់គឺជាកម្រិតនៃការវាយប្រហារបែបភេរវកម្មនេះគឺជាចំណុចបន្ទាត់ក្រហមទី1ដែលថាការបំផិតបំភ័យការវាយប្រហារបែបភេរវកម្មសម្លាប់មនុស្សដល់រង្គាលជាកម្រិតអង្គការកម្មសង្គ្រាមដែលប្រព្រឹត្តដោយអ៊ីស្រាអែលកាលពីថ្ងៃអង្គារនិងថ្ងៃពុធដោយការបំផ្ទុះឧបករណ៍បញ្ជូនសារនិងឧបករណ៍តាក់ទងដែលបានប្រើប្រាស់ដោយក្រុមសកម្មប្រយុទ្ធឬក៏អ្នកប្រយុទ្ធលីបង់ Hezbollah នៅក្នុងប្រទេសលីបង់នេះជាចំណុចក្រហមទី1ដែលលោកបានលើកឡើងថាសត្រូវបានធ្វើគ្រប់បែបយ៉ាងហួសពីច្បាប់ហួសពីទម្លាប់ឬក៏ច្បាប់នៃមនុស្សជាតិដែលចំណុចនេះគឺជាការប្រព្រឹត្តខុសខើហើយមួយទៀតដែលគេចាត់ទុកថាជាចំណុចក្រហមដែរនោះដែលលោកបានលើកឡើងនោះគឺការបំផិតបំភ័យនៅទូទាំងប្រទេសគឺមានការផ្ទុះឡើងនៅគ្រប់ទីកន្លែងដូចជានៅតាមមន្ទីរពេទ្យនៅតាមហាងទំនើបនៅតាមទីផ្សារនិងនៅក្នុងទីតាំងដែលមានមនុស្សច្រើនសូម្បីតែនៅតាមផ្លូវសាធារណៈក៏មានការផ្ទុះបែបនេះដែរនៅតាមលំនៅឋានរួមទាំងនៅក្នុងរថយន្តដែលមនុស្សកំពុងបើកបរជាដើមទាំងអស់នេះឯងគឺចាត់ទុកថាជាការលើសហួសបន្ទាត់ក្រហមដែលមានស្ត្រីកុមារជាដើមនៅរួមជាមួយនោះគឺជាការបំផិតបំភ័យបំបាក់ស្មារតីធ្វើឲ្យមនុស្សបាក់ស្បាតហើយមួយទៀតគឺការរំលោភបំពានទៅលើអធិបតេយ្យរបស់លីបង់និងការបំពានផ្នែកសន្តិសុខរបស់លីបង់ក៏ជាបន្ទាត់ក្រហមដែរច្រើនចំណុចនេះគឺលោកបានលើកឡើងថាទាំងអស់នេះហើយដែលជាការដោះឆ្លងបន្ទាត់ក្រហមពីសំណាក់អ៊ីស្រាអែលដែលបានបដិញ្ញាថានឹងសងសឹកដោយប្រកាសពីការតស៊ូអត់រួចរាក្នុងការគ្រប់គ្រងបបហេតឬក៏គ្រប់គ្រងពលរដ្ឋប៉ាឡេស្ទីននៅតំបន់ហ្គាហ្សាដូច្នេះទាំងអស់នេះគឺជាការដោះឆ្លងបន្ទាត់ក្រហមដែលខាងក្រុម Hezbollah ថាគឺមិនអាចអនុញ្ញាតឲ្យគ្មានការដាក់ទោសទៅលើអ៊ីស្រាអែលនឹងបានតទៅទៀតទេបាទលោករិនាចំពោះស្ថានភាពបច្ចុប្បន្នរវាងអ៊ីស្រាអែលជាមួយនឹងក្រុម Hezbollah នៅលីបង់នេះតើមើលទៅគេអាចហៅបានថាជាសង្គ្រាមពេញបន្ទុកហើយឬនៅពីព្រោះថាកន្លងមកសង្គ្រាមពេញបន្ទុកកើតឡើងគេបានមើលឃើញសង្គ្រាមធំពេញបន្ទុកគឺរវាងកម្លាំងអ៊ីស្រាអែលជាមួយនឹងក្រុម Hamas នៅតំបន់ Gaza Strip ប៉ុន្តែសម្រាប់ក្រុម Hezbollah នេះគ្រាន់តែជាខ្សែបណ្ដាញអ្នកដែលមានសាមគ្គីភាពជាមួយក្រុម Hamas តែប៉ុណ្ណោះប៉ុន្តែសម្រាប់ស្ថានភាពបច្ចុប្បន្នគេអាចវាតម្លៃបានយ៉ាងណាដែរបាទបាទតាមការលើកឡើងរបស់មេដឹកនាំក្រុម Hezbollah បានលើកឡើងថាការបំផ្ទុះពីរលើកនេះវាស្មើនឹងការប្រកាសសង្គ្រាមពីអ៊ីស្រាអែលហើយដូច្នេះការចាត់វិធានការណាតបទៅវិញគឺឲ្យមានទំហំស័ក្តិសមជាការដាក់ទោសអ៊ីស្រាអែលខាងភាគីអ៊ីស្រាអែលកាលពីម្សិលមិញនេះក៏បានប្រកាសដែរថាផែនការនៃការបន្តសង្គ្រាមនៅក្នុងប្រទេសលីបង់គឺបានអនុម័តរួចហើយអញ្ចឹងមានន័យថាសង្គ្រាមពេញបន្ទុកបានចាប់ផ្ដើមឡើងហើយប៉ុន្តែវាមិនទាន់ហេហូពាសពេញតំបន់ទេមានន័យថានៅត្រឹមតំបន់កាសានិងភាគខាងត្បូងរបស់ប្រទេសលីបង់ដែលក្រុមហេសជាមូលដ្ឋានគឺជាទីតាំងនៃក្រុមហេសប៊ូឡាលីបង់នេះឯងការវាយប្រហាររបស់អ៊ីស្រាអែលកាលពីថ្ងៃព្រហស្បតិ៍ម្សិលមិញដែលដាក់គោលដៅសំខាន់ទៅលើជើងទម្របាញ់រ៉ុកកែតហើយនឹងគេហៅថាតើជើងទម្រ BM ប្រមាណជាជាង1000គ្រឿងដែលជាគោលដៅដែលអ៊ីស្រាអែលបានលើកឡើងថាទីតាំងទាំងអស់នោះត្រៀមវាយប្រហារមកលើអ៊ីស្រាអែលប៉ុន្តែអ៊ីស្រាអែលក៏បានវាយប្រហារមុនជារួមសង្គ្រាមពេញបន្ទុករវាងភាគីទាំងពីរគឺបានចាប់ដើមហើយវាលែងជា clashes វាលែងជា conflict មានប៉ះទង្គិចគ្នាឬក៏ចំនួនប្រដាប់អាវុធតូចតាចទៀតហើយវាคล้ายទៅជាសង្គ្រាមរវាងភាគីទាំងពីរដែលវាយប្រហារទ្រង់ទ្រាយធំដោយយន្តហោះអ៊ីស្រាអែលយ៉ាងហោចណាស់60លើកកាលពីថ្ងៃព្រហស្បតិ៍ម្សិលមិញ
ក្នុងនោះក៏មានការវាយបកពីក្រុម Hezbollah ដែរប៉ុន្តែទ្រង់ទ្រីតូចដោយសារតែជើងតម្រដែលត្រៀមវាយប្រហារទៅអ៊ីស្រាអែលត្រូវបានកំទេចចោលជាមុននៅសល់ផ្នែកខ្លះដែលបានវាយប្រហារបកមកលើអ៊ីស្រាអែលវិញបណ្ដាលឲ្យទាហានអ៊ីស្រាអែល2នាក់ស្លាប់នៅក្នុងការវាយប្រហារនេះដែរដូច្នេះការប្រកាសជាបន្តបន្ទាប់ពីក្រុម Hezbollah នេះគេមើលឃើញថារឿងលំបាកបន្តិចដែលស្ថិតក្នុងភាពចលាចលវឹកវរបែបគ្មានសណ្ដាប់ធ្នាប់ដោយសារតែទីបញ្ជាការនានាត្រូវបានរំខានត្រូវបានបំផ្លិចបំផ្លាញពីកងកម្លាំងអ៊ីស្រាអែលដូច្នេះជារួមគឺសង្គ្រាមពេញបន្ទុកគឺបានចាប់ផ្ដើមរវាងក្រុម Hezbollah និងអ៊ីស្រាអែលតែមិនទាន់ឈានដល់ Regional War គឺសង្គ្រាមតំបន់ឡើយទេបាទបាទសូមអរគុណលោករីណាយើងនឹងបន្តតាមដានបន្តទៀតអំពីស្ថានភាពជារួមនៅតំបន់មជ្ឈមបូព៌ាពិសេសគឺរលកនៃការវាយប្រហារចុងក្រោយដែលកំពុងកើតមានឡើងរវាងកម្លាំងអ៊ីស្រាអែលជាមួយនឹងកម្លាំង Hezbollah តើវានឹងខ្លាយទៅជាមុខព្រួញថ្មីមួយទៀតនៃសង្គ្រាមបន្ថែមពីលើសង្គ្រាមដែលមានស្រាប់នៅហ្គាហ្សាស្ទ្រីបដែរឬទេយើងបន្តតាមដានជម្រាបលាបាទបាទអរគុណ